បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីវិធីទិញកុំព្យូទ័រមួយទឹកឲ្យសមនឹងបងប្អូននិងមានគុណភាពល្អបាទទីមួយយើងត្រូវការគិតអំពីគោលបំណងតើយើងយកមកសិក្សាយើងយកមកលេងហ្គេមឬក៏កាត់តវីដេអូដូច្នេះបើយើងជាអ្នកសិក្សាយើងត្រូវប្រើកុំព្យូទ័រដែលមានសមត្ថភាពឲ្យយើងអាចស្រាវជ្រាវដូចជា YouTube ដូចជាចូលទៅ website ផ្សេងៗបានគឺពោលគឺការភ្ជាប់ទៅនឹងអ៊ីនធឺណិតហើយគឺត្រូវការ Wi-Fi ជាចាំបាច់ដូច្នេះទីមួយនេះគឺគោលបំណងឧទាហរណ៍ដូចជាខ្ញុំអញ្ចឹងខ្ញុំជាអ្នករៀនដែរហើយខ្ញុំធ្វើការកាត់តវីដេអូខ្លះៗដូច្នេះខ្ញុំបានជ្រើសរើស computer មួយនេះឯងគឺ Lenovo ThinkPad X1 Yoga ដែលមានសមត្ថភាពអាចនឹង ផលិតវីដេអូបានខ្លីៗហើយនឹងវាមានការបត់បែនដែលយើងអាចនឹងបត់បែនបាន 360 ដឺក្រេហើយនឹងមានលក្ខណៈ touch screen បែបនេះងាយស្រួលឲ្យខ្ញុំកែប្រែរូបភាពនិងវីដេអូផ្សេងៗទី 2 គឺយើងត្រូវគិតអំពីតម្លៃនៅលើទីផ្សារមុននឹងទៅទិញ យើងត្រូវការស្រាវជ្រាវកន្លែងដែលយើងអាចស្រាវជ្រាវបានគឺ Facebook page របស់ហាងនីមួយៗឧទាហរណ៍ដូចជាហាង Costo Group, Parrot Computer, Huasan Computer ផ្សេងៗដែលមានច្រើននៅលើ Facebook បងប្អូនអាចវាយពាក្យ Computer ដែលបងប្អូនចូលចិត្តទៅគឺវាចេញហើយនៅលើ Facebook ទី 2 គឺ website ខ្មែរ 24 មានចំណុចមួយ ដែលគេដាក់អំពីការលក់កុំព្យូទ័រមានទាំងមួយទឹកមានទាំងថ្មីបាទដូច្នេះយើងស្រាវជ្រាវទីផ្សារ 2-3 កន្លែងមុនយើងដឹងហើយធម្មតានៅលើអ៊ីនធឺណិតគឺគេដាក់តម្លៃដែលទាបបំផុតហើយពីព្រោះវាប្រកួតប្រជែងគេមិនអាចកាត់ថ្លៃខ្ពស់បានទេហើយទី 3 គឺយើងត្រូវការរៀបចំថវិកាបាទពីព្រោះយើងឆ្លាញ់ឆ្លាញ់ហើយប៉ុន្តែបើយើងអត់មានថវិកាគ្រប់ឬក៏ យើងមានហើយគឺយើងត្រូវរៀបចំថាធ្វើម៉េចដើម្បីឲ្យបានកុំព្យូទ័រនោះដូចជាយើងសន្សំមួយខែ100 មួយខែ200ជាដើមហើយយើងកំណត់ទីកន្លែងដែលយើងទៅបាទគឺយើងកំណត់ 2 ឬក៏ 3 ហាងដែលយើងទៅមើលបើសិនជាហាងទី1មិនត្រូវហាងទី2មិនត្រូវហាងទី3មិនត្រូវបាទគឺយើងរកហាងទី 4 ទៀតប៉ុន្តែជាទូទៅយើងមើលមុនអញ្ចឹងយើងកម្រខុស វាងាយស្រួលត្រង់ថាយើងមិនបាច់ទៅផ្សងព្រេងដើរទៅសួរគេយើងមើលមុនហើយយើងទូរស័ព្ទទៅសួរគេមុនមានម៉ាកនេះម៉ាកនេះដែលយើងពេញចិត្តតម្លៃនេះអីចឹងជាដើមដូច្នេះគឺការរៀបចំថវិកាជាមុនហើយនឹងកំណត់ទីកន្លែងដែលយើងចង់ទៅបាទទី 4 គឺយើងត្រូវមើលទៅលើរៀងរបស់វាតើយើងស្រឡាញ់រៀងកុំព្យូទ័ររបៀបណាបាទស្ដើងក្រាស់ពណ៌សពណ៌ខ្មៅ ឬក៏ក្រហមឬក៏ផ្កាឈូកតើជាប្រភេទជ័រឬក៏ជាប្រភេទដែកអានេះប្រភេទជ័របងប្អូនបាទហើយឬក៏ជាប្រភេទដែកឬក៏ជាប្រភេទកាបូនដូចជារបស់ខ្ញុំពីដំបងនេះឯងយើងត្រូវការស្រឡាញ់រៀងរបស់វាជាមុនបាទមើលទៅរៀងវាហើយបន្ទាប់មកបើយើងគិតអំពីហាដវែរនិងសូហ្វវែរដែលជាចំណុចទី 5 បាទចំណុចទី 5 នេះគឺ hardware និង software hardware តើយើងមើលទៅលើកន្លែងណាខ្លះបាទ hardware គឺយើងមើលទៅលើអេក្រង់របស់វាបងប្អូនអេក្រង់របស់វាមានបែកអត់បាទបងប្អូនមើលចឹងមកអេក្រង់វាបែកអត់ហើយខ្ចៅខ្ចងរបស់វាតើគេដោះនៅបងប្អូនអាចមើលនៅផ្នែកខាងក្រោយនេះតើគេដោះហើយឬនៅហើយម៉ៅរបស់វាដើរស្រួលដែរឬទេម៉ៅនេះទីនេះបាទ ម៉ៅនេះទីនេះដើរស្រួលដែរឬទេហើយ USB គ្រប់រុន USB នេះដោតទៅដើរឬទេដោយរុនកាស់ដោតទៅស្រួលដែរឬទេហើយថ្មវាកាន់ដែរឬទេអានេះវាផ្នែក hardware បាទនៅពេលដែលយើងពិនិត្យអញ្ចឹងអស់ហើយចាំយើងមើលទៅ software បាទតើវាមានទំហំប្រភេទណាបងប្អូនអាចចូល បើកកុំព្យូទ័រទៅហើយមើលពាក្យម៉ៃកុំព្យូទ័រម៉ៅស្ដាំហើយយកពាក្យ property ដូច្នេះវាចេញ model ចេញទំហំអ្វីផ្សេងផ្សេងចេញមក
Mùi tiết dừng chất start hay nửa khăn ông bị search rồi có bị run dừng vài bị DHDIAG nơi tí nút vì miền bằng hàng RAM hạt đi là bươn CPU bộ phết computer ở chế đám chân năm đại phần lật hay cả setup window là ông nửa bên này phòng đài bà tí bởi mùi trong cơ nó cứ dừng tới cả xu rộp xong phía rẹp bằng thêm đôi chia cả tab bà flash drive ta kia miễn thêm ấy khá là bà này cứ bỏ dương ọt xuống chung ca cả lại khá là kết áo dương thì nâng vị cây bạn bà rõ bỏ mà tất cứ dương tơ ca vị cây bát nâng ca thì nì cả lại anh đại lõ cứ kê hiên thì nì ấy đôi chia computer bọc nhóm chấn kê hiên thì nì dạp bê bì khai bà xin chỉ khôi ấy cứ ai chơi tới đâu bán xong khán dương tục vị cây bạn vì xin này complex xua ai ca đại dương thưa bạn ní cư dương từ chỉ mùi nhẹ đầy kịp chè tại mà đón hay lược rau dương mình bạch bưng kế dương ạch từ tinh để khuôn ái rưu cô bởi dương mình chỉ bác hiên xu và xong khán cư dương riêng mình tịch mà đón dương bưng kê rồi hốt cư bộ bạ nè dương từ cả riêng thưa khuôn ái ở sự khuyên sở hộp làng vĩnh rồi chứ nè đàm bây tinh công chữ tơ mùi tất ở xong nâng bóng ổn hay nâng miên quân nập hiệp lõ thì mỗi cái trực kết âm bí cô bẩm nón đại dương dựa công chữ tờ nụ mà thừa vấy vì bí dương sao chiều đầm lại tìm xa chỉ muốn thì bây dương riêng trong thạc vị ca nên cũng nọt cả lại đại dương trời tứ thì buôn dương mơ riêng kháng cao rồi bảo vi dương sở lãnh ớt bạn hãy tìm ra những bản thân mơ software hay nâng hạt về anh ấy chỉ chung lại đại sống khăn bằng phốt vì bố vì ạch khôi rưu mình khôi cứ ả sài tờ lửa hạt về nâng software nâng hai bạn cứ đại chỉ chấm nốt đại dương từ chấm này pe u cứ nửa lửa hạt viên năng software chấm nốt trong cái nó cứ complete và xua rồi xong bị đẹp xanh xanh để kê bằng thám vì cái gì bắt nâng cao thế này hay xong tinh hang đại miên lụa computer tràn được cái này cái hiên thế này rồi bao dương cái hiên đô cái hiên plug đô bớt xanh chỉ miên pành hà vậy vậy và xong ô cốn xong chấm việc liền.